บ่าโอเคบ่าวน้องนี่ฮะថ្ងៃนี้คือจะថ្ងៃที่3ในខែមករាឆ្នាំ2022បាទសាលាបឋមសិក្សាពោធិ៍ត្បូងបានរៀបចំកម្មវិធី1គឺការធ្វើយុទ្ធនាការដើម្បីប្រមូលកុមារឲ្យចូលរៀនចាប់ពីអាយុ6ឆ្នាំដល់ឬ70ខែយើងអាចឲ្យចូលរៀនទី1បានទៅខាងចឹងនេះគឺជាធៀបជាមូលនៃការប្រមូលសាសយើងចាប់ផ្ដើមធ្វើដំណើរក្បួនដើម្បីទៅផ្សព្វផ្សាយទៅដល់តាមភូមិនៃសហគមន៍ឲ្យបានអនាគតជាបានក៏ដូចជាសន្តិសុខដែលមានអាយុចាប់ពី6ឆ្នាំដល់70ខែយើងឲ្យបានចូលរៀនបានអូខេក្នុងនោះដែរគឺមានលោកគ្រូនីគ្រូបបជាការពារភូមិហើយនិងលោកមីភូមិព្រមទាំងអនាគតជាបានបាទបានចូលរួមនៅក្នុងនេះអូខេមកយើងមើលបាទសម្រាប់កយនកយនសូមផ្លោនេះបន្តិចណាកូនកូនចាញ់កន្លែងនេះឲ្យកយនឲ្យកយនចូលសិនតោះយើងចាញ់មកកន្លែងនេះសិនមកបាទនេះបងប្អូនអស់គ្នាមកចិត្តភាពទាំងស្រង់របស់សាលាបឋមសិក្សាអូទវងសានសិស្សនេះមកអត់ទាន់អស់ទេណាបងប្អូនដល់ក្រៅអរេយើងធ្វើយុទ្ធនាការដើម្បីឲ្យអនាគតជាបាលរបស់យើងបានដឹងណាអូខេបាទនេះមានច្រើនណាបងប្អូនមានបងបងឆ្នាំនេះមានបងជាការពារភូមិក៏ចូលរួមបានហើយព្រមទាំងសហគមន៍ដែរបាទឆ្នាំនេះយើងអត់បាននេះមានឡានមានអីទេយើងធ្វើដោយគឺយន្តមកដល់ដាក់គឺយន្តកាលពីឆ្នាំទី1នោះគឺយើងមានលោកគ្រូអ្នកគ្រូក៏យកឡានមកច្រើនបាទ4 5គ្រឿងដែរសាលាខ្ញុំឃើញតែនៅស្រុកស្រែចន្ទបត់មែននេះឈ្មោះសាលាគឺសាលាបឋមសិក្សាពោធិ៍ត្បូងបាទអូខេឡើយលេងយករងកាត់បាក់ទយនដើម្បីដាក់សាក់បាក់ហើយតែប៉ះតែយើងអីណាលោកគ្រូអ្នកគ្រូយើងក៏តែយកលោកគ្រូអ្នកគ្រូយើងមកថនវគ្គដែរទៅល្អ
ยังตะบานมันจำแต่เติมในไอ้อักขุนสำหรับการตำนานร้องโอนนะแล้วก็อักขุนเราตรงมาบอมเกี่ยวกับที่ตุ้มในบ้านตัวรูมมาบายบายจุดนี้นะวิจิตรไกร